យើងចូលភ្នំម្ដងហើយសត្វច្រើនបលាយផាត់អាសត្វណាហងសត្វផាសត្វនេះផងញ៉ាំអាសត្វនេះមានពងអូយសត្វនេះលួចមានពងអូសត្វនេះជាពាក់គ្នាដឹងមិនមានពងនោះដៃទៅ